ផ្អើលទៀតហើយមេឈ្មោះថាងថយឈូសឆាយបំផ្លាញព្រៃលិចទឹកយ៉ាងមហន្តរាយលោកសុកលូអភិបាលខេត្តកំពង់ធំគួរពិនិត្យឡើងវិញកាលពីថ្ងៃទី21ខែ6ឆ្នាំ2021តាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋក្នុងស្រុកកំពង់ស្វាយខេត្តកំពង់ធំបានឲ្យដឹងទៅថាឈ្មោះថាងថយរស់នៅក្នុងភូមិក្រសាំងកឃុំសាន់កូស្រុកកំពង់ស្វាយខេត្តកំពង់ធំមានខ្នងបងឯករឹងមាំទើប អាចធ្វើសកម្មភាពឈូសឆាយទន្ទ្រានកាន់កាប់ដីព្រៃលិចទឹកតំបន់ខាងលិចបឹងរៀលតាមអំពើចិត្តប្រជាពលរដ្ឋបានអះអាងទៅថាមន្ត្រីរដ្ឋបាលជលផលនិងមន្ត្រីអាជ្ញាធរមូលដ្ឋានថ្នាក់ឃុំថ្នាក់ស្រុកទំនងបានផលប្រយោជន៍ពីឈ្មោះថាងថយទើបមិនចាត់វិធានការបង្ក្រាប ជាពិសេសមន្ត្រីរដ្ឋបាលជលផលក្នុងស្រុកកំពង់ស្វាយបណ្ដោយឲ្យឈ្មោះថាងថយទន្ទ្រានកាន់កាប់ដីព្រៃលិចទឹកក្នុងតំបន់ហាមឃាត់យ៉ាងសុកស្រួលប្រភពពីប្រជាពលរដ្ឋក្នុងស្រុកកំពង់ស្វាយខេត្តកំពង់ធំបានឲ្យដឹងថាឈ្មោះថាងថយធ្វើសកម្មភាពឈូសឆាយព្រៃលិចទឹកនៅចំណុចខាងលិចបឹងរៀលប្រមាណ1000ម៉ែត្រយកធ្វើជាកម្មសិទ្ធិយ៉ាងរលូនប្រភពបានឲ្យដឹងទៀតថាបើគ្មានការបាក់ដៃពីសំណាក់ មន្ត្រីរដ្ឋបាលជលផលនិងអាជ្ញាធរមូលដ្ឋាននោះទេគឺឈ្មោះថាងថយមិនអាចធ្វើសកម្មភាពត្រន្ទ្រានកាន់កាប់ដីព្រៃចម្រោកត្រីពងកូនបានទេប្រជាពលរដ្ឋបានអំពាវនាវឲ្យលោកសុកលូអភិបាលខេត្តកំពង់ធំចាត់វិធានការទប់ស្កាត់ជាបន្ទាន់ព្រោះលោកហមហ៊ុននាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំនិងលោកប៉ែនវណ្ណរិទ្ធប្រធានមន្ទីរកសិកម្មខេត្តកំពង់ធំបណ្ដោយ ឲ្យសកម្មភាពទន្ទ្រានកាន់កាប់ដីព្រៃលិចទឹកកើតឡើងយ៉ាងអនាធិបតេយ្យប្រភពអ្នកស្និទ្ធនឹងឈ្មោះថាងថយបានឲ្យដឹងថាឈ្មោះម្នាក់នេះមានទំនាក់ទំនងជិតស្និទ្ធជាមួយមន្ត្រីរដ្ឋបាលជលផលនិងមន្ត្រីអាជ្ញាធរមូលដ្ឋានហើយចេះតែបែងចែកផលប្រយោជន៍ទើបអាចធ្វើអ្វីៗ តាមអំពើចិត្តរបស់ខ្លួនជាក់ស្ដែងលោកហមហ៊ុននាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំសំងំស្ងាត់ឆឹងក្នុងខណៈដែលមន្ត្រីរដ្ឋបាលជលផលស្រុកកំពង់ស្វាយបើកដៃឲ្យឈ្មោះថាងថយឈូសឆាយបំផ្លាញព្រៃលិចទឹកមហន្តរាយដូច្នេះលោកសុកលូអភិបាលខេត្តកំពង់ធំគួរពិនិត្យឡើងវិញខ្លះផងព្រោះ បច្ចុប្បន្ននេះឈ្មោះឈ្មោះថាងថយធ្វើសកម្មភាពឈូសឆាយទន្ទ្រានកាន់កាប់ដីព្រៃលិចទឹកនៅចំណុចខាងលិចបឹងរៀលជុំវិញព័ត៌មានខាងលើនេះដែរទូរទស្សន៍អនឡាញ TNM មិនអាចសុំការបំភ្លឺពីមន្ត្រីពាក់ព័ន្ធបានឡើយភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់